ខ្ញុំធ្វើវិសោធន៍មួយថ្មីផ្សេងទៀតដែលក្នុងវិសោធន៍នេះគឺមានសម្ភារៈដែលមាននៅលើតុនេះបាទបាទគឺមានកណាត់ណាត់បាទណាហើយនឹងដបនឹងកៅដែលមាននៅលើតុនេះណាបាទចឹងកណាត់នេះលោកគ្រូយកមកធ្វើអីបាទកណាត់នេះគឺយើងធ្វើជាកម្រាលតុកកម្រាលតុកណាជួយដបជាស្ទីជាកម្រាលតុកចឹងនេះគឺជាសម្ភារៈដែលយើងហូបញ៉ាំហើយអូដូចជាយើងទើបតែហូបអីហើយទៅហូបអីហើយទៅយើងនៅសាលាហើយយើងចង់អូអឺសម្អាតតុកហ្នឹងចឹងចង់សម្អាតតុកចឹងហ៎បាទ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 ចេះបើសិនណាជាអានេះយើងធ្វើវិសោធន៍ចឹងយើងដាក់វាជាធ្វើជាកម្រាលតុកណាបាទបាទណាកម្រាលតុកនេះគឺជាសម្ភារៈដែលយើងហូបហើយហូបហើយនៅលើកម្រាលតុកហ្នឹងកម្រាលតុកចឹងបាទបាទបាទចឹងយើងចង់យកកម្រាលតុកហ្នឹងចេញណាយកចេញយ៉ាងម៉េចយកកម្រាលតុកហ្នឹងចេញពីតុកតើគ្រូធ្វើយ៉ាងម៉េចដើម្បីអាចយកបានងាក់ដកនេះហើយយកចេញហ្នឹងហ៎បាទដកនេះជាការងាយណាបាទជាការងាយត្រឹមត្រូវចាំបើលោកអាចយកវាចេញដោយមិនបាច់លើកវាចេញបានអត់យកអានេះចេញបាទមិនលើកអានេះបាទមិនលើកខ្ញុំគិតថាដូចជាអត់ទេអត់ទេបាទដូចជាអត់ទេចឹងយើងមានវិធីមួយដែលយើងអាចយកកម្រាលតុកនឹងចេញដោយមិនបាច់លើកដកលើកដកនេះអូណាហើយខ្ញុំធ្វើឲ្យមើលណាបាទបាទលោកគ្រូសាក់ល្ងងទៅចឹងយើងចាប់ចុងនេះមកណាបាទបាទហើយយើងដកវាយើងយកចេញណាហើយខ្ញុំអាចយកកម្រាលតុកនឹងបានយកបានណាចឹងមកអាហ្នឹងនិយាយតែមួយយកបោះច្រើននោះណាបោះច្រើនបានច្រើនចឹងយើងដាក់វាច្រើនណាណាហើយនេះចាក់ឲ្យឥឡូវសាក់មើលមួយឥឡូវយើងសាក់មួយសិនសាក់មើលមើលសាក់មួយសិនបាទយកអានេះចេញមកបាទគេថាទៅរួចទេធ្វើម៉េចយើងទៀងវាឲ្យទៀងវារហ័សណាទៀងរហ័សបាទទៀងរហ័សអូទៀងរហ័សយើងសាក់ល្អនោះណាចាណាអូចេញរួចមែនហ្នឹងហើយដឹងថាមកពីមូលហេតុអីបានយើងអាចយកវាចេញចឹងបានខ្ញុំគិតថាប្រហែលជាផ្ទៃតុកវាលោងវាទៅណាផ្ទៃតុកនៅយកនឹងចេញរួចណាផ្ទៃតុកនៅរលោងបាទនឹងក៏ម្យ៉ាងដែរណាបើស្អែកផ្ទៃតុកនឹងរលោងរលោងយើងដកវាចេញបានបានស្រួលស្រួលបើផ្ទៃតុកនេះក្រៀតក៏យើងដកពិបាកដែរណាហើយតែម្យ៉ាងទៀតដោយសារការយើងទាញអានឹងវារហ័សប្រយោជន៍ពេលយ៉ាងខ្លីបាទប្រយោជន៍យ៉ាងពេលយ៉ាងខ្លីគឺអាវត្ថុដែលនៅលើកណាត់នឹងវាมันអាចធ្វើចលនាបានទេមានន័យថាល្បឿនរបស់វាមិនអាចប្រែប្រួលបានទៅតាមវាអត់តាន់ប្រែប្រួលទេអត់តាន់ល្បឿនរបស់វាអត់តាន់ប្រែប្រួលទេនេះបើសិនណាវានៅស្ងៀមចឹងមានន័យថាល្បឿនរបស់វានៅហ្នឹងនៅហ្នឹងគឺល្បឿនរបស់វាស្មើ0ស្មើ0ហ្នឹងនៅពេលដែលយើងប្រើរយៈពេលខ្លីទាញនេះទាញកណាត់ហ្នឹងណាប្រើរយៈពេលខ្លីទាញកណាត់ហ្នឹងគឺល្បឿនរបស់វាអត់អាចប្រែប្រួលបានចឹងសំទុះវាអត់មានទេបាទអត់មានសំទុះទេចឹងធ្វើឲ្យសម្ភារៈដែលលើកណាត់ហ្នឹងมันមានចលនាវាមានចលនាចាំយូសាបងបើយើងដាក់ទាំងអស់វិញហ្នឹងហ្នឹងគាត់ដាក់ទាំងអស់មើលតែសាល្មងណាដាក់អស់ហ្នឹងថាហើយឌូហ្នឹងទៅអញ្ចឹងយើងគិតថាប្រហែលជាឌូលេតែយើងគិតទៅដល់ការរក្សាល្បឿនរបស់វាបាទណាយើងគិតថាប្រហែលជាវាមិនឌូវិញណាតែយើងសាកថាបាទសាកល្មងហ្នឹងណោះអត់អីសោះចឹងយើងអាចយកកម្រាលតុកបានណាកាលណាយើងញ៉ាំអីហើយយើងចង់យកកម្រាលតុកទៅដោអីណាចង់យកកម្រាលតុកយកទៅដោអីយើងអាចធ្វើតាមវិធីហ្នឹងធ្វើតាមវិធីសាស្ត្រហ្នឹងដែរដោយសារអី
ភាសានេះវានៅនឹងវារសារល្បឿនរបស់វានៅថេរបាទអញ្ចឹងការដែលរសារល្បឿនរបស់វានៅថេរនេះគេថាវាមាននិចលភាពរបស់វាអូមាននិចលភាពមាននិចលភាពរបស់វាចលភាពអញ្ចឹងបាសនាជាយើងទាញកំណត់កំរាលលើតក